5ដុល្លារទុកទិញកាហ្វេថ្ងៃមុនឬក៏អូនប្រច័នបងនឹងម្នាក់ស្រីថ្ងៃមុនថាបងមកអូន វាយកុំមកតបែច្រើនមើលធ្វើជាប្តីប្រពន្ធនឹងគ្នារាប់ឆ្នាំមិនដឹងថាអូននេះឈឺថ្មិញទៀតឈឺណាស់ហើយឈឺណាស់ហើយបត អូនស្រឡាញ់ហេតុអ្វីថ្ងៃនេះអូនស្ងាត់ម្ល៉េះធម្មតាឲ្យតែបងមកដល់ផ្ទះវិញមិនទាន់ទាំងដាក់កូនអង្គុយស្រួលបួលផងអូនរអ៊ូរត់តែបងដល់ទាំងហាមចង់តន់តែថ្ងៃនេះដូចប្លែកណាស់ឬមួយបងធ្វើខុសអីទៀតមែនប្រាប់បងមកអូនឬក៏អូនប្រច័នបងនឹងម្នាក់ស្រីថ្ងៃមុន វាយកុំមកតបែច្រើនមើល អោព្រះអើយមិនអូនមិននិយាយអីសោះអញ្ចឹងអូនឬមួយអូននៅខឹងនឹងបងតែបងមិនបានទិញលីហាលឲ្យអូនញ៉ាំកាលពីលើកមុនបងនៅខុសហើយអូនឥឡូវចេះចាំបងទៅទិញយកលីហាលណាដែលគេហៅថ្ងៃបងស្ងួតតែម្ដងឲ្យអូនញ៉ាំឲ្យតែអូននិយាយរកបង តែថាមែនទេមែនទេនៅតែសួរច្រើនទៀត ឬមួយក៏អូនដឹងថាបងលាក់លុយ5ដុល្លារទុកទិញកាហ្វេថ្ងៃមុនអូនអើយបើថាព្រោះតែរឿងហ្នឹងបងសុំសច្ចាហ្មងថាបងជប់លួចទៀតហើយតែបើបងលួចឲ្យបងហើមពោះហ្មងកុំស្ងាត់បែបនេះអីបងមើលមុខអូនឥឡូវហ្នឹងគឺដូចតួរឿងខ្មោចដែលចិត្តបញ្ចេញឡងអញ្ចឹងបងខ្លាចណាស់អូនឬអូនចង់ញ៉ាំមន់ដុតមែនទេឬមួយក៏ចង់ញ៉ាំបុកល្ហុងក្តាមប្រៃចាំបងទៅទិញឲ្យអូនញ៉ាំឲ្យបាក់ថ្មិញតែម្ដង នេះបងឯងឈួតឬយ៉ាងម៉េចអូនឈឺថ្មិញចង់ងាប់ទៅហើយបងចង់ឲ្យអូនរករឿងបងដល់ស្លាប់មែនទេទៅបងឯងនេះមានឱកាសទៅរកស្រីថ្មី អូពុទ្ធោអូនសម្លាញ់តាមពិតអូនឈឺថ្មិញទេអី ចុះបងឯងមើលមិនឃើញទេអីធ្វើអូននេះឡើងហើមដូចមុនចូលគ្នាទៅហើយធ្វើជាប្តីប្រពន្ធនឹងគ្នារាប់ឆ្នាំមិនដឹងថាអូននេះឈឺថ្មិញទៀតហើយអូនឈឺចិត្តណាស់ ពុទ្ធោអូនសម្លាញ់បងសុំទោសផងបងស្មានតែអូនចង់សុំបងបែកតាដល់ពេលឃើញអូនជឿថ្មិញបែបហ្នឹងមកអូនដូចត្រីកពតចឹងគួរឲ្យស្រឡាញ់ណា បងឯងដឹងហើយនៅសើចចេញទៀតអូនឈឺឡើងចង់ចិត្តឈួតទៅហើយ អូអត់អីទេបងឈប់ផ្សាយចាំបងឈប់ផ្សាយណាកុំយំអីមើលចាំបងជូនទៅទិញថ្នាំលេបឥឡូវហ្នឹងតែបងសុំមួយពេលអូនបាត់ឈឺអូនជួយរករឿងបងឲ្យខ្លាំងខ្លាំងដូចដើមវិញណាបងសន្យាថានឹងជួយឲ្យអូនរករឿងដោយក្តីរីករាយបំផុតព្រោះអូនស្ងាត់បែបនេះបងដូចជារស់នៅក្នុងភពប្រច័នអញ្ចឹងអូន បងឯងចាំមើលណាតែបាត់ឈឺដឹងគ្នាហើយ។